ជាស្នំឯកទី2តែប៉ុណ្ណោះហើយទៅចង់គិតខ្លាចធ្វើជាអគ្គមហេសីរបស់ព្រះអង្គហើយមុននឹងនាងធ្វើអីណានាងត្រូវតែរំលងក្បាលយើងសិននេះគឺជាទឹកដីរបស់យើងនាងឯងទៅងាប់ដែរម្ចាស់បងយប់នេះហើយខ្ញុំម្ចាស់នឹងច្បាច់គោកម្ចាស់បងឲ្យបាត់ទៅហត់ពីនេះកិច្ចណាម្ចាស់បងម្ចាស់បងទៅដំណាក់ខ្ញុំវិញណាចាំខ្ញុំម្ចាស់នេះធ្វើឲ្យម្ចាស់បងមានក្តីសោកអូថើតបយ៉ាយើងគឺជាស្នំឯកទី1យើងមិនទាន់នឹងគិតថាយើងអាចទៅក្លាយជាអគ្គមហេសីរបស់ព្រះអង្គផងហើយនេះគឺជាស្អីត្រឹមជាស្នំឯកទី2តែប៉ុណ្ណោះហើយទៅចង់គិតខ្លាចធ្វើជាអគ្គមហេសីរបស់ព្រះអង្គហើយមុននឹងនាងធ្វើអីណានាងត្រូវតែរំលងក្បាលយើងសិនស្ងប់អារម្មណ៍សិនកូនស្ងប់អារម្មណ៍សិនកូនឲ្យវាសប្បាយចិត្តសិនចាឲ្យវាមិនរសៀលហើយហៅទៅផ្ទះយើងបានបន្លែនឹងអស់ប៉ុណ្ណឹងបានទេតាពិតមែនទេម៉ែវាថ្ងៃហ្នឹងស្ងាត់ណាស់គ្មានមនុស្សចូលព្រៃផងតាឲ្យវាតាម៉ែវាយើងបានស្រូបកម្លាំងធាតុពីមនុស្ស99នាក់ហើយនៅតែម្នាក់ទៀតទេយើងនឹងក្លាយជាមនុស្សពិតប្រាកដហើយពេលនោះយើងនឹងក្លាយទៅជាស្រីស្អាតជាងគេនៅលើលោកនេះហើយយើងប្រាប់ហើយថាកម្មាគាត់ទៅបោះមេឃលៀងឥឡូវហើយមិនជឿយើងទេឥឡូវសើមអស់ឃើញអត់ចុះខែងបងឯងលូថាចង់បានផ្កាឥឡូវបេះហើយមកខុសទៀតហ៎បាច់ដែរផ្សាយសេវានចាត់ធីតាពេញចិត្តព្រះរាជដំណាក់ដែលក៏ได้រៀបចំឲ្យដែរទេពេញចិត្តខ្លាំងណាស់ព្រះមេតាខ្ញុំម្ចាស់ក៏ពេញចិត្តដែរព្រះម៉ែម្ចាស់អញ្ចឹងមេតានឹងនាំពួកឯងទៅមើលកន្លែងដែលស្រស់ស្អាតជាងនឹងទៀតណាព្រះម៉ែម្ចាស់តាទៅគេទេសភាពពិតជាស្អាតណាស់
ហើយខ្យល់អាកាសក៏ល្អបរិសុទ្ធទៀតយូរទម្រាំលោកតាអនុញ្ញាតឲ្យចេញមកលេងខាងក្រៅម្ដង គេសមីលាចៅ ថ្វាយបង្គំលោកតា ពុទ្ធោគេសមីលាហើយចៅគិតឃើញយ៉ាងម៉េចបានទៅជាយកសម្លៀកបំពាក់មនុស្សប្រុសមកស្លៀកពាក់ទៅវិញហាចៅ លោកតាថាចៅជាមនុស្សស្រីចេញទៅក្រៅខ្លាចមានគ្រោះថ្នាក់ចៅឥឡូវចៅតែងខ្លួនធ្វើជាមនុស្សប្រុសហើយតាមានគ្រោះថ្នាក់ណាលោកតា បើចៅតែងខ្លួនជាប្រុសក៏ប្រុសទៅចោះប៉ុន្តែមើលដើរលេងចិត្តនេះបានហើយណាចៅកុំទៅដើរលេងឆ្ងាយពេកខ្លាចពីមានគ្រោះថ្នាក់ប៉ុន្តែបើសិនជាចៅចង់ដើរលេងកុំភ្លេចហៅអាកែងឲ្យវាទៅជាមួយផងកុំទៅតែឯងណាចៅត្បិតតែចៅតែងខ្លួនជាប្រុសក៏ដោយប៉ុន្តែយើងត្រូវតែប្រយ័ត្នប្រយែងជាពិសេសរឿងគ្រោះថ្នាក់ដែលយើងមើលមិនឃើញណាចៅ កណាលោកតាថ្ងៃនេះចៅសុំទៅតាមមកកាំងទៅបេះផ្លែឈើនៅក្នុងព្រៃហើយណា ទៅក៏ទៅចោះតែប្រយ័ត្នប្រយែងខ្លួនផងណាចៅ ចាលោកតាចឹងកណាទៅហើយណាលោកតា ទៅចោះចៅ ម្ចាស់បងម្ចាស់បងហេតុអីបានជាម្ចាស់បងមិនយាងទៅដំណាក់ខ្ញុំម្ចាស់យប់នេះហាម្ចាស់បងត្រូវតែទៅយាងទៅដំណាក់ខ្ញុំម្ចាស់ណាយប់នេះហាខ្ញុំម្ចាស់នឹងច្បាច់គោកម្ចាស់បងឲ្យបាត់ទៅហត់ពីរាជកិច្ចណាម្ចាស់បងម្ចាស់បងទៅដំណាក់ខ្ញុំវិញណាចាំខ្ញុំម្ចាស់នេះធ្វើឲ្យម្ចាស់បងមានក្តីសោក អត់ទេម្ចាស់បងយើងទៅដំណាក់ខ្ញុំម្ចាស់មុនណាម្ចាស់បងខ្ញុំមកបាច់ចំណឹកម្ចាស់បងខ្លាំងណាស់អត់ទេទៅប្រារីដំណាក់របស់អូនវិញអត់ទេម្ចាស់បងត្រូវតែយើងទៅដំណាក់ខ្ញុំម្ចាស់ បានហើយបងមិនទៅដំណាក់របស់អ្នកណាទាំងអស់ព្រោះបងមានរាជកិច្ចត្រូវដោះស្រាយពីបញ្ហារបស់ព្រះនគរច្រើនណាស់ពួកអូនទៅដំណាក់របស់ពួកអូនវិញទៅ ម្ចាស់បងមកពីនាងណាមកពីនាងបើមិនមែនជានាងទេម្ចាស់បងទៅរីកដំណាក់យើងហើយគឺមកពីនាងនឹងហើយបើមិនមកពីនាងទេម្ចាស់បងនឹងទៅតែព្រះរីកដំណាក់របស់យើងតែម្នាក់គិតមកពីនាងនឹងឯងមកពីនាងនឹងហើយមកពីនាងនឹងហើយណា ណែឯងនោះខ្ញុំឃើញមេតបសង្ហាណា ណែកុំគិតដល់មេតបយើងត្រឹមតែពលាងទេតោះយើងទៅធ្វើការងារយើងវិញថាមិនត្រូវដែរបង ណែលោកមេតូមានចាប់អារម្មណ៍ភ្លៀងទាំងពីរនឹងដែរទេឃើញសម្លឹងខ្ញុំមិនដាក់ភ្នែកសោះណែលោកមេតូអត់ដឹងទេភ្លៀងទាំងពីរហ្នឹងវាជាអ្នកបំរើរបស់ស្នំឯកទាំងពីរបន្តប្រចាំមានរឿងបាទលោកមេតូបាទយើង ម្ចាស់អូនមើលផ្កាមើលស្អាតអត់ ព្រះពរព្រះស្វាមីស្អាតណាស់ ផ្កាស្អាតមែនប៉ុន្តែនៅតែចាញ់សម្រាប់មហាសេរីរបស់បង ព្រះអង្គជួយចិត្តតែបញ្ចូលខ្ញុំម្ចាស់ បងនិយាយប៉ាតា ម៉ែដោះអូយព្រះស្នំហេតុអីបានមកតែកំភ្លៀងខ្ញុំអញ្ចឹងហើយម៉ែដោះនៅតែឡៃប្រឹកស្អីណាមិនលឺខ្ញុំហៅទេមែនយើងមានការចង់ឲ្យបែដោះជួយយើងបន្តិចមកតាមយើង ចាព្រះស្នំ បងគេខ្ញុំសុំទៅបេះផ្លែឈើជាមួយបងដែរណា ទេសមលាអូនឯងមកតាមបងធ្វើអី ខ្ញុំសុំទៅបេះផ្លែឈើជាមួយបងដែរ អត់បានទេតើលោកតាដឹងថាឲ្យបងមិនខានទេ បងគៀងខ្ញុំបានទូសុំលោកតាហើយហី ចិត្តលោកតាខាងបងណា នេះគឺជាទឹកដីរបស់យើងហើយនាងមានសមត្ថភាពតែប៉ុណ្្នឹងទេបើអញ្ចឹងហើយកុំមកចង់ដណ្ដើមទឹកដីជាមួយយើងឲ្យសោះ
ចឹងនាងឯងទៅងាប់ទៅបើយល់ថាទឹកដីសាក់សមជាមួយនឹងឯងយើងសាកគ្នាមកគិតស្មានថានាងចេញរូបរាងដើមហើយស្មានតែយកខ្លាចមែនទេ